សូមគោរពនឹងជម្រាបសួរអស់លោកស្រីដែលនឹងកញ្ញានឹងប្រិយមិត្តទាំងអស់ជាទីមេត្រីគណៈពេលនេះនឹងខ្ញុំមានអត្ថបទនៃព័ត៌មានមួយយកមកជម្រាបជូនមិនចំណងជើងថាសាច់រឿងពោះឃើញតែគេត្រូលអ៊ីណូពេញ មកត្រូលនិងមានការចែករំលែកតតគ្នានៅលើបណ្ដាញសង្គមយ៉ាងច្រើនរាប់ពាន់យ៉ាងណាមិញស្រាប់តែព្រឹកមិញមានរឿងដ៏គួរឲ្យចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញការបង្ហោះវីដេអូឃ្លីបមួយនៅក្នុងเพจ Facebook ផ្លូវការរបស់កញ្ញាទេពប្រឹកបង្ហាញពីការញ៉ាំអាហារជាមួយនឹងលោកអ៊ីណូក្នុងនោះដែរផ្អែកលើវីដេអូឃ្លីបនេះផងដែរមហាជនកាន់តែផ្ទុះសំណើចនិងការវិការរបស់លោកអ៊ីណូនៅខាងក្រៅព្រោះថារូបលោកមិនត្រឹមតែគួរឲ្យចាប់អារម្មណ៍និងកំប្លែងនៅលើឆាកនោះទេតែចំណែកចរិតពិតនៅខាងក្រៅរបស់លោកក៏ខ្ជួតមិនណយដែរ